ធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជា Live វិទ្យាស្ថានបណ្ដា271ពិភពបណ្ដុះបណ្ដាជំនាញភាសាអង់គ្លេសសម្រាប់លោកអ្នកបាទទូរទស្សនិកជនដែលកំពុងតាមដានទស្សនាទូរទស្សន៍ CNC ពីកម្មវិធីសន្តិនិកសេដ្ឋកិច្ចជាទីគោរពបាទកម្មវិធីនេះផ្សាយជូនរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រនៅវេលាម៉ោង 3:30 នាទីរសៀលហើយនៅពេលនេះនឹងចាក់ផ្សាយឡើងវិញនៅវេលាម៉ោង 8:30 នាទីយប់ហើយប្រធានបទថ្ងៃនេះគឺតាក់ទងទៅនឹងកលឹះជោគជ័យនៅក្នុងឆាកជីវិតហើយវាគ្មិនដែលកំពុងតែអង្គុយនៅក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទនៅពេលនេះគឺលោកស៊ីមដារ៉ាដែលជាគ្រូបណ្ដោះបណ្ដាលគ្រូបណ្ដោះបណ្ដាលភាពជោគជ័យ SES ដែលហៅកាត់ថា SES ហើយលោកស៊ីមដារ៉ាក៏ជាអគ្គនាយកក្រុមហ៊ុនផងដែរហើយដែលជាគ្រូបណ្ដោះបណ្ដាលមួយរូបដែលបានហៅថាធ្វើសកម្មភាពជាច្រើននៅក្នុងព្រះរាជាណាចក្រកម្ពុជាកន្លងមកហើយក៏មានអ្នកស្គាល់លោកស៊ីមដារ៉ាជាច្រើនអ្នកផងដែរហើយជាពិសេសលោកបានប្រែក្លាយក្តីសុបិនរបស់ខ្លួនហ្នឹងឲ្យទៅជាការពិតមួយចំនួនធំហើយហើយដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមអញ្ជើញជួបជាមួយលោកស៊ីមដារ៉ាតែម្ដងបាទជំរាបសួរលោកស៊ីមជំរាបសួរបាទលោកដារ៉ាខ្ញុំបានឃើញសកម្មភាពជាច្រើនបាទហ្នឹងគេហៅថាសកម្មភាពសង្គមណាបាទសកម្មភាពសង្គមគឺការចូលរួមបណ្ដុះទឹកចិត្តនិងលើកកម្ពស់ធនធានមនុស្សបាទកម្ពុជាហ្នឹងថាឲ្យមានឲ្យដឹងពីគោលដៅជីវិតរបស់ខ្លួនតែខ្លះគឺថាកើតមកហើយមិនដឹងថាជីវិតមុននឹងស្លាប់ទៅវិញនឹងត្រូវមានបេសកកម្មអ្វីខ្លះក៏មិនបានគិតចឹងធ្វើឲ្យបាត់បង់ពេលវេលាជាច្រើនហើយដោយសារតែថ្ងៃនេះប្រធានបទគឺជាចំជំនាញលោកតារាតែម្ដងគឺថាគន្លឹះជោគជ័យនៅក្នុងឆាកជីវិតបាទចឹងដើម្បីទទួលបានជោគជ័យនឹងឬក៏និយមន័យជោគជ័យនឹងលោកតារាអាចបញ្យល់បានមានន័យយ៉ាងម៉េចបាទបាទអរគុណលោកជួនធូហើយសូមជម្រាបសួរដល់ប្រិយមិត្តបងប្អូនជនរួមជាតិទាំងអស់ហើយខ្ញុំបាទស៊ីមតារាសូមថ្លែងអំណរគុណដែលលោកលោកស្រីបងប្អូនជនរួមជាតិទាំងអស់ដែលតែងតែគាំទ្រនៅការបណ្ដុះបណ្ដាលការអធិប្បាយរបស់ខ្ញុំហើយថ្ងៃនេះក៏សូមថ្លែងអំណរគុណទៅដល់ទូរទស្សន៍ CNC ជាពិសេសលោកជួនធូដែលបានរៀបចំនៅកម្មវិធីពិសេសនេះឡើងមកប្រធានបទថ្ងៃនេះខ្ញុំជឿជាក់ថាជាប្រធានបទមួយដែលមានសារៈសំខាន់ខ្លាំងជាពិសេសសម្រាប់រូបខ្ញុំបទពិសោធន៍នៅក្នុងការអភិវឌ្ឍខ្លួនខ្ញុំតាំងពី0រហូតមកដល់ពេលនេះនឹងគឺជាប្រធានបទដែលសំខាន់បំផុតនោណាក៏ទទួលក៏ចង់ទទួលបានជោគជ័យនៅក្នុងជីវិតដែរមិនចឹងទេលោកជួនធូប៉ុន្តែសំណួរគឺថាតើគន្លឹះនៃភាពជោគជ័យហើយនិយមន័យនៃភាពជោគជ័យនេះវាយ៉ាងម៉េចនេះវាមានអត្ថន័យយ៉ាងម៉េចបាទវាសម្រាប់ខ្ញុំវាហាក់ដូចជារឿងទលំទលាយបន្តិចទៅព្រោះបាទអត្តន័យនៃភាពជោគជ័យរបស់បុគ្គលយើងម្នាក់ៗខុសៗគ្នាអ្នកខ្លះប្រឡងជាប់ក៏គាត់ថាគាត់ជោគជ័យអ្នកខ្លះមានការងារធ្វើគាត់ថាគាត់ជោគជ័យអ្នកខ្លះមានប្រាក់ចំណូលកើនឡើងគាត់ជោគជ័យអ្នកខ្លះមានលុយច្រើនខ្លាំងដូចអ្នកមានគាត់ជោគជ័យអ្នកខ្លះបានបើកអាជីវកម្មមួយថាគាត់ជោគជ័យអ្នកខ្លះបានរៀបការមានក្រុមគ្រួសារមួយដ៏ល្អគាត់ជោគជ័យបាទអញ្ចឹងវាមាននៃទលំទលាយបន្តិចអាស្រ័យទៅលើបុគ្គលយើងម្នាក់ៗដែលជាអ្នកកំណត់នៅនិយមន័យនៃភាពជោគជ័យរបស់ខ្លួនឯងបាទប្រេសថ្ងៃនេះដើម្បីឲ្យបងប្អូនទស្សនិកជនទាំងអស់ងាយយល់គឺសម្រាប់ខ្ញុំគឺសម្រាប់ជោគជ័យទទួលបានជោគជ័យមានន័យថាការដែលយើងបានសម្រេចនៅគោលដៅដែលយើងបានកំណត់ឬការដែលយើងបានធ្វើឲ្យក្តីសុបិនរបស់យើងនឹងคลายទៅជាការពិតប្រែคลายក្តីសុបិនឲ្យคลายទៅជាការពិតបាទធ្វើឲ្យគោលដៅដែលយើងបានកំណត់នឹងคลายទៅជាការពិតចេញជារូបរាងដែលយើងអាចឃើញអាចប៉ះពាល់បាននោះគឺខ្ញុំហៅថាអានោះណាយើងបានជោគជ័យបាទអញ្ចឹងអ្វីដែលយើងត្រូវនិយាយគឺយើងគួរតែមកនិយាយថាអ្វីដែលយើងត្រូវរៀននេះគឺត្រូវរៀនអំពីការកំណត់គោលដៅនៅក្នុងជីវិតឲ្យបានច្បាស់លាស់ឲ្យបានច្បាស់លាស់នៅពេលដែលយើងមានការកំណត់គោលដៅឲ្យបានច្បាស់លាស់ទោះបីគោលដៅនោះតូចក្តីធំក្តីហើយយើងបានសម្រេចវាធ្វើឲ្យវាคล้ายជាការពិតនៅពេលដែលយើងមានក្តីសុបិនមួយច្បាស់លាស់នៅក្នុងជីវិតរបស់យើងហើយក្តីសុបិនរបស់យើងនោះคล้ายទៅជាការពិតអានោះហើយដែលខ្ញុំជឿជាក់ថាជានិយមន័យពិតប្រាកដរបស់បុគ្គលម្នាក់ម្នាក់ដែលហៅថាបានសម្រេចជោគជ័យនោះឯងបាទខ្ញុំស្ដាប់ប្រសាសន៍លោកតារាទៅខ្ញុំក៏ធ្លាប់គិតដែរកាលពីមុនមកណាធ្លាប់គិតហើយមិនមែនថាតែខ្ញុំគិតថាបងប្អូនដែលកំពុងតែទស្សនាលោកស៊ីមតារាពេលនេះនេះគាត់ធ្លាប់គិតដែរគាត់ចង់បានចេះគាត់ចង់បានចុះគឺអ្នកណាក៏គាត់មានក្តីសុបិនចង់បានប៉ុន្តែបញ្ហាត្រង់ថាគាត់មិនជឿជាក់ថាក្តីសុបិនគាត់នឹងខ្លាចជាការពិតអាកន្លែងហ្នឹងគឺបញ្ហាតែលោកតារាអាចឆ្លើយបានយ៉ាងម៉េចដែរបាទបាទ
ខ្ញុំទទួលស្គាល់នេះគឺជាការពិតដែលនៅក្នុងសង្គមរបស់យើងបច្ចុប្បន្ននៅក្នុងជីវភាពរស់នៅរបស់មនុស្សយើងបច្ចុប្បន្នគឺមនុស្សយើងនរណាក៏ចង់ជោគជ័យនរណាក៏ចង់ឲ្យសុបិនខ្លាយជាការពិតនរណាក៏ចង់ឲ្យគោលដៅដែលយើងបានកំណត់ហ្នឹងខ្លាយជាការពិតប៉ុន្តែមនុស្សភាគច្រើនមិនបានផ្ដោតទៅលើការកំណត់គោលដៅមិនបានផ្ដោតទៅលើការកំណត់នៅក្តីសុបិនដែលខ្លួនឯងចង់បានឲ្យខ្លាយជាការពិតនឹងមនុស្សភាគច្រើនចង់ជោគជ័យប៉ុន្តែអត់ដឹងថាភាពជោគជ័យនេះគឺអីគោលដៅនោះគឺអីបាទក្តីសុបិននោះគឺអីគេកង្វះខាតកន្លែងនឹងលោកជួនធូដែលទៅធ្វើឲ្យគាត់នោះមិនបានសម្រេចជោគជ័យតែសួរគាត់ក៏ថានរណាក៏ចង់ជោគជ័យនរណាក៏ចង់ជោគជ័យប៉ុន្តែខ្ញុំសួរបញ្ជាក់តិចថាកង្វះខាតនឹងការកំណត់គោលដៅឬក្តីសុបិនឲ្យបានច្បាស់លាស់អានេះគឺជាបញ្ហាដែលធ្វើឲ្យមនុស្សភាគច្រើនមិនបានជោគជ័យបាទលោកដូរ៉ាពេលខ្លះគាត់កំណត់ហើយគាត់កំណត់ហើយព្រោះភាពជោគជ័យរបស់គាត់នឹងវានៅពេលវេលាយូរទំមតបានជោគជ័យណាគាត់ចិត្តតែនៅតែសង្ស័យថាតិចមិនជោគជ័យទេហេមជោគជ័យទេគាត់នៅតែសង្ស័យជាប្រចាំអញ្ចឹងមានវិធីសាស្ត្រអីដោះស្រាយអាការសង្ស័យភាពជោគជ័យរបស់គាត់នឹងយ៉ាងម៉េចដែរព្រោះគាត់បាទវិធីសាស្ត្រខ្ញុំមុននឹងចូលទៅដល់វិធីសាស្ត្រនេះខ្ញុំអត់តាន់ចង់បកស្រាយកន្លែងហ្នឹងលោកជួនធូខ្ញុំនៅតែទាញការចាប់អារម្មណ៍របស់ប្រិយមិត្តទូរទស្សនិកជនមកបដោតទៅលើការកំណត់សិនឲ្យបានច្បាស់លាស់សិនពីព្រោះជួនកាលគាត់គ្រាន់តែសន្និដ្ឋានថាខ្ញុំចង់បានប៉ុន្តែឥឡូវប្រាប់មើលវិធីសាស្ត្រនៅមុននឹងខ្ញុំប្រាប់វិធីសាស្ត្រខ្ញុំចង់ឲ្យគាត់កំណត់ឲ្យច្បាស់សិនគឺអីគេតែយើងមកសិក្សាអំពីការកំណត់គោលដៅឲ្យបានច្បាស់លាស់ព្រោះគោលដៅវាមានច្រើនណាស់អ្នកណាក៏ចង់សម្រេចគោលដៅធំដែរព្រោះអីដល់ទៅម្នាក់ចង់សម្រេចគោលដៅធំគ្រប់គ្នាអញ្ចឹងទៅពេលខ្លះគាត់គាត់គិតវិញចាស់គាត់គិតថានេះបើកំណត់ទៅមិនជោគជ័យទេដូចមហានកំណត់ទេចេះមហានទេអញ្ចឹងណាអត់ហើយអញ្ចឹងណាបាទលោកជួនទូបើសិនជានេះជាអ្វីដែលជាចម្ងល់របស់មនុស្សភាគច្រើនអនុញ្ញាតឲ្យខ្ញុំនិយាយចេះអូខេគោលដៅខ្ញុំហ៊ានធានាថាជាង 80% នៃគោលដៅដែលយើងបានកំណត់ឲ្យយ៉ាងច្បាស់លាស់នេះនឹងក្លាយទៅជាការពិតអូខេខ្ញុំអត់និយាយ 100% ប៉ុន្តែជាង 80% នៃគោលដៅដែលយើងបានកំណត់នេះនឹងក្លាយជាការពិតអញ្ចឹងសំណួរសួរថាយើងបានកំណត់គោលដៅហើយឬនៅលោករស្មីប្រិយមិត្តបងប្អូនទូរទស្សនិកជននឹងបានកំណត់គោលដៅបានកំណត់ក្តីសុបិននៅក្នុងជីវិតរបស់យើងហើយឬនៅសួរថាតើយើងចង់បានអីយើងចង់មានអីយើងចង់ធ្វើអីយើងចង់ក្លាយទៅជានរណាបានកំណត់អានឹងនៅមុននឹងសួររកថាធ្វើយ៉ាងម៉េចនោះឯងលោកជួនធូបាទអញ្ចឹងមិនមែនថាបុគ្គលគ្រប់រូបត្រូវតែមានគោលដៅគ្រប់គ្នាអញ្ចឹងបើសិនជាពួកគាត់ចង់សម្រេចបាទជោគជ័យនៅក្នុងជីវិតចង់សម្រេចយើងចង់ឲ្យសុបិនក្លាយជាការពិតលុះត្រាតែយើងមានក្តីសុបិនបាទបើអត់មានក្តីសុបិនផងធ្វើម៉េចវាក្លាយជាការពិតបានបាទចង់សម្រេចគោលដៅលុះត្រាតែយើងមានគោលដៅហ្នឹងសិនបាទហើយម្នាក់ចាំបាច់ត្រូវមានគោលដៅច្រើនឬក៏គោលដៅតែមួយបាទអឺស៊ីសោលើគាត់ថាតើក្នុងជីវិតរបស់គាត់ចង់សម្រេចគោលដៅបានប្រមាណប៉ុន្តែវាអត់មានដែនកំណត់ទេសម្រាប់សមត្ថភាពរបស់មនុស្សម្នាក់ដែលអាចកំណត់សម្រេចគោលដៅនោះបានអត់មានដែនកំណត់យើងអាចកំណត់បានកាន់តែច្រើនកាន់តែល្អបាទឧទាហរណ៍ឥឡូវសម្រាប់ខ្ញុំវាឥឡូវនេះអាយុជាង40ឆ្នាំទៅហើយអញ្ចឹងវានៅសល់ពេលដែលខ្ញុំអាចធ្វើការពេញកម្លាំងនោះប្រហែលជា20ទៅ30ឆ្នាំទៀតអញ្ចឹង20ទៅ30ឆ្នាំទៀតខ្ញុំចង់បានអីខ្លះស៊ីសងទៅលើខ្ញុំជាអ្នកកំណត់កន្លែងហ្នឹងកាន់តែច្រើនកាន់តែល្អយើងនឹងបានសម្រេចច្រើនបាទបាទអញ្ចឹងការកំណត់គោលដៅនឹងយើងចាប់ផ្ដើមកំណត់ពីអាយុប្រមាណមកបាទអឺកាន់តែដឹងខ្លួនយើងដឹងក្តីរៀនចេះកំណត់គោលដៅពេលណាគឺយើងចាប់ផ្ដើមបានពេលហ្នឹងគ្រាន់តែថាគោលដៅរបស់មនុស្សយើងពីមួយដំណាក់កាលទៅមួយដំណាក់កាលវាមានភាពខុសប្លែកគ្នាឧទាហរណ៍ថាក្មេងទំតែចូលរៀនយើងឲ្យគាត់កំណត់គោលដៅរបស់គាត់អាចរៀនឲ្យបានលេខ1បានលេខ2ឬមួយក៏រៀនយកជំនាញនេះអាហ្នឹងជាគោលដៅរបស់គាត់បន្តទៅនេះឲ្យដូចគោលដៅរបស់ខ្ញុំឥឡូវនេះគឺខ្ញុំត្រូវកំណត់យ៉ាងម៉េចឲ្យវាស៊ីគ្នាជាមួយនឹងជីវិតរបស់ខ្ញុំដែលនៅសល់ទៅមុខទៀតនេះអ្វីដែលខ្ញុំបានសម្រេចហើយនិងអ្វីដែលខ្ញុំចង់សម្រេចបន្តទៅទៀតនេះគឺយើងវាអាស្រ័យទៅលើបុគ្គលយើងម្នាក់លោកគ្រូអញ្ចឹងមានន័យថានៅក្មេងគឺមានន័យថាដឹងក្តីពេលណាគឺត្រូវចេះកំណត់គោលដៅសម្រាប់ខ្ញុំគឺជាមេរៀនមួយជាជំនាញមួយដែលយើងត្រូវតែធ្វើឲ្យមានភាពស្ទាត់ជំនាញត្រូវតែរៀនឲ្យស្ទាត់ជំនាញបើសិនជាយើងចង់ជោគជ័យនៅក្នុងជីវិតបើសិនជាយើងចង់ជោគជ័យក្នុងជីវិតត្រូវតែរៀនកំណត់គោលដៅនេះឲ្យបានច្បាស់លាស់លោកជួនធូបទពិសោធន៍របស់ខ្ញុំចំណាយលុយជាច្រើនទៅរៀនអាវៈហ្នឹងពីគ្រូពីបរទេសមកជាច្រើនមនុស្សភាគច្រើនយល់ច្រឡំមនុស្សភាគច្រើនថាអូយស្រួលទេអាហ្នឹងកំណត់គោលដៅណាក៏ចេះដែរយល់ច្រឡំយ៉ាងធំតែម្ដងលោកជួនធូមានចិត្តសាស្ត្រមានវិធីសាស្ត្រមានតិចនិចដែលយើងត្រូវរៀននៅក្នុងការកំណត់គោលដៅក្តីសុបិននេះឲ្យបានច្បាស់លាស់ទៅជីវិតរបស់យើងរស់នៅពេញលេញ
tiếp dương ban sầm bạch cô đau sầm bạch chuột chơi đọc bình linh nơi không chịu vật đại dương miến nè lục chuẩn thủ anh ấy cứ chịu thiên là bắt đầu sầm khăn bà thầm đã nè khá cọt cá máu nè phục mà đai cọt trên đẹp cầm nọt cô đau ở chịu vật cọt anh chẳng có miến đài chẳng cua thể phục mà đai nơi chui chu cua thể chui cầm nọt cô đau ở cô nơi có cô đằng luôn ở cọt cầm nọt cô đau được luôn ấy như có giang mình để lọ sầm nước suối thao phục mà đai cọt vô lấy bị cá cầm nọt cô đau nè bà xin chỉ cọt vô bị cá cầm nọt cô đau nè cứ cọt mà chui chui mình men cầm nát áo ấy, bàn tay mò chui sầm rúa ở quá, bà vì bố cô đã tìm một phát chỉ ca vô chỉ lắm rồi bao mình nuốt phe chén và chia bộ rắc cam chia rồi bao chơi như phe chén, cái nông ca đâu nơi cái nông chỉ vật bài chỉ bảo nó chia ra để cầm nát cô đã ấy nè để tây chia ra để cầm nát cô đã ấy câu nó bao giờ của tiêu còn ai thấy tài hiến là ní thấy tài hiến do chấm ní ní thấy tài khai gì chứ thấy tài thua ca gì chứ, bàn tay à nó cứ chấm nắng rồi bao luôn anh đây sự bận được bao lâu anh mẹ giờ đây sự bận được bao câu dương phong năng tiếp đó là bây giờ quạt thông đang đây láng quạt thưa à bây đại dương ai quạt thưa cầm nạt ai quạt thưa nó quạt thưa mình ban là ở sáng chúng cá đó cứ quạt riêng do chủng này dương trong ban bây giờ là quạt tới thưa cá quạt tới thưa cá ai xây tới tam mà rầm tới tam bê đông được bao quạt tới tam đây sự bận được bao quạt à năng đại chỉ cá khâu con lục chuyển thủ chương mình đi thay dương không niệm chi nạp chi bá dương tây là chui sầm ruồi ở chui sầm ruồi khơi nhà bây để quạt trong ban à bây để quạt trong ban vì bố chỉ vật ở đoạn này nào kì chỉ vật ở bao nhiêu thì chỉ vật ở bao quạt cứ chỉ vật ở bắc quạt, xịt cây sọc ở bắc này na, chỉ xịt cây sọc ở bắc quạt, và chẳng hiện chén vô chỉ làm cái này, nó cứ tiền câu này mà thôi, tôi tam khuôn này, tam khuôn này, tam khuôn này, tam mà lắm khuôn này, tam cây sọc bên ở bắc khuôn này, và chẳng lộ ai bắc xa cho bò từ bụng này cứ rụm nơi nơi tiệt, nhưng bàn chẳng mình đã chấm buộc cả cầm nọt câu đại ở côn trai bò con. Oh, bờ sân chỉ miền ở cả quạt châu rôm mà chụp khi nhom nơi cả là giải lại cái đây, đứa mới còn mà châu rôm cam vị thi và đọc đá bao nhiêu cái quạt đừng vô lại một pì sau là bạn nên không ca cầm nạt cột đài nữa bạn bị ất tịch pol nên không ca cầm nạt cột đài nữa không bạn bạn chân mình đi thà dừng từ sắc xa miền vẹn sắc xa đó bạn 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 thà bạn khi hai giờ ai lục chạy mình lại khạc lắc hay nâng bờ mình bác còn ai giờ từ sắc xa mình thay mình được bạn lục chuyển thu bạn sầm rạp bên ít sầm cạn nhạt sầm rạp một phần sân bạn បាទទូរទស្សនិកជនជាទីគោរពបានជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីសន្ទនាសេដ្ឋកិច្ចហើយនៅក្នុងកម្មវិធីនេះគឺនិយាយទៅកម្មវិធីសន្ទនាសេដ្ឋកិច្ចយើងមានពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហើយយើងមានជំនាញជាច្រើនដែលចូលរួមមកបកស្រាយហើយគឺម្នាក់ម្នាក់សុទ្ធតែមានចំណុចខ្លាំងរៀងៗខ្លួនដូចជាថ្ងៃនេះជាដើមនេះគឺជាថ្ងៃច័ន្ទថ្ងៃអង្គារនេះគឺជំនាញផ្នែកទូទៅបណ្ដុះទឹកចិត្តនិងសហគ្រិនភាពហើយលោកស៊ីមដារ៉ាគឺគាត់មានជំនាញខ្លាំងផ្នែកការកំណត់គោលដៅនិងការជំរុញទឹកចិត្តរបស់បុគ្គលមួយរូបមួយរូបតាមរយៈការបណ្ដុះបណ្ដាលច្រើនឆ្នាំរបស់មជ្ឈមណ្ឌលបណ្ដុះបណ្ដាល SCS បាទដែលលោកដារ៉ាយើងនៅក្នុងវគ្គទី1ជជែកគ្នាច្រើនអំពីកលឹះជោគជ័យក្នុងជីវិតដល់ពេល15នាទីកន្លងផុតទៅហ្នឹងលោកដារ៉ាសរុបសេចក្តីមកថាកលឹះជោគជ័យជីវិតគឺគោលដៅបាទអ្នកមានគោលដៅសម្រាប់គោលដៅគឺមានន័យថាជាជោគជ័យសម្រាប់ជោគជ័យក្នុងជីវិតហើយឲ្យតែមានគោលដៅមិនចឹងមានគោលដៅក្នុងជីវិតគឺមិនបានសម្រេចជោគជ័យក្នុងជីវិតពីព្រោះគាត់អត់ដឹងថាគាត់ត្រូវទៅណាគាត់ត្រូវធ្វើអីបាទបាទនិយាយដែលសង្ខេបមកបាទនិយាយសង្ខេបមកគឺមិនមានគោលដៅមិនមានគោលដៅច្បាស់លាស់គឺមានន័យថាបញ្ចេញសកម្មភាពមិនគ្រប់គ្រងទៅលើអ្វីដែលខ្លួនបានកំណត់អញ្ចឹងធ្វើឲ្យពេលវេលាត្រេតត្រោតត្រេតត្រោតបាត់បង់ហើយអាយុកាន់តែចាស់ទៅចាស់ទៅហើយនៅតែឆ្ងល់ថាហេតុអីបានមើលទៅឃើញគេមានឃើញគេបានផ្ទះធំមានឡានថ្មីមានរបស់របរច្រើនដោយសារយើងភ្លេចគិតពីរឿងកំណត់គោលដៅកំណត់គោលដៅខ្ញុំចង់បន្ថែមតិចកន្លែងនេះគឺមនុស្សភាគច្រើនមានភាពពង្អើយកន្តើយចំពោះការកំណត់គោលដៅដែលគាត់គិតថាវាធម្មតាធម្មតាគាត់ធប់ឮធប់ដឹងវាដូចជាសាមញ្ញសាមញ្ញប៉ុន្តែដោយសារតែវាមានភាពសាមញ្ញទើបមនុស្សភាគច្រើនមិនឲ្យតម្លៃមិនឲ្យតម្លៃទៅលើការកំណត់គោលដៅហ្នឹងអញ្ចឹងថ្ងៃនេះខ្ញុំចង់ផ្ដាំផ្ញើបន្ថែមបន្តិចលោកជួនធូទៅដល់ប្រិយមិត្តទូរទស្សនិកជនគឺថាលោកស្រីអាចសម្រេចជោគជ័យក្នុងជីវិតបានតែសំខាន់បំផុតលោកស្រីត្រូវដឹងថាតើអ្វីជាភាពជោគជ័យជាគោលដៅជាក្តីសុបិនដែលលោកស្រីចង់បាននៅក្នុងជីវិតនៅពេលដែលយើងកំណត់បានច្បាស់លាស់កំណត់បានច្បាស់លាស់គឺលោកស្រីនឹងមានឱកាសសម្រេចគោលដៅក្នុងជីវិតដូចអ្នកដតីអញ្ចឹងដែរមិនមែនអ្នកដតីដែលគេសម្រេចជោគជ័យក្នុងជីវិតហ្នឹងគឺគាត់មានភាពអស្ចារ្យពីកំណើតខុសពីលោកស្រីនិងខ្ញុំដោយប្រការណាមួយនោះទេគ្រាន់តែគាត់ដឹងអំពីគោលការណ៍នៃភាពជោគជ័យតែប៉ុណ្ណោះឯងបាទលោកជុនធូបាទ
กําหนดโกลดาวนี่คือธรรมดาเนี่ยคลาสก็ก็มันดังท่ากําหนดอย่างมาจังเนี่ยดังระเบียบกําหนดโกลดาวให้บานฉบับให้เนี่ยคลาสกําหนดโกลดาวให้เจ้าตะโดฉราอีจังตัวจังลูกดาราอาจดอลชื่อกําหนดได้ตาระเบียบกําหนดโกลดาวเอาตัวบานเอามีภาพฉบับลอให้เอาเอานึงอาจจะทายยืนปัจจัยชื่อเจ้าทายยืนนึงสําเร็จบานในปีอนาคตนั้นตายยืนตรากําหนดระเบียบไม่ได้บ้านบ่าโอเคอันนี้ชื่อสํานวนดอลอ๋อลูกชวนทูลูกลูกใสกุมปรุยบารมให้กุมกึดไอ้ឲ្យមានភាពស្មុកស្មាញអស់ហ៎ក៏ដែរឆ្លើយនៅសំណួរដែលខ្ញុំចង់សួរមួយម៉ាត់ឲ្យគ្លីបានហើយថាតើលោកលោកស្រីតើខ្ញុំខ្លួនឯងនេះខ្ញុំចង់បានអ្វីបាទចង់បានអ្វីនៅក្នុងជីវិតនេះបាទបាទខ្ញុំចង់បានអ្វីក្នុងជីវិតនេះបាទបងចង់អញ្ចឹងយើងត្រូវរួចយើងត្រូវឆ្លើយនឹងសំណួរថាចង់សំណួរសិនបាទសំណួរថាចង់សិនខ្ញុំចង់បានអ្វីនៅក្នុងជីវិតមកនេះរបស់ខ្ញុំនេះលោកលោកស្រីចង់បានអីគេនៅក្នុងជីវិតនេះខ្ញុំចំណាយពេលនេះបញ្យល់លោកលោកស្រីឲ្យច្បាស់បន្តិចបើខ្ញុំសុំថែមចេះតិចថាតើទស្សនិកជនដែលកំពុងមើលលោកស៊ីមតារានេះចង់បានអ្វីធំជាងគេនៅក្នុងឆាកជីវិតរបស់ខ្លួនมันចាំបាច់ថាធំជាងគេទេណាបាទចង់បានអីគេអូខេដំបូងផ្ដោតទៅលើសំណួរនោះមួយសិនថាតើខ្ញុំចង់បានអីតើលោកលោកស្រីដែលកំពុងទស្សនាខ្ញុំនេះចង់បានអីគេបាទអូខេហើយអាចចង់បានអីនេះអនុញ្ញាតឲ្យខ្ញុំបំបែកមកជា3ផ្នែកសំខាន់សំខាន់ទៅចង់នឹងបំបែកជា3ទៀត3ផ្នែកសំខាន់សំខាន់ទី1តើលោកលោកស្រីនឹងចង់คลายទៅជាមនុស្សបែបណាបាទបាទចង់คลายទៅជាមនុស្សបែបណាបាទមានន័យថាចង់ឲ្យគេរៀបរាប់ពីយើងជាមនុស្សបែបណាបាទដែលជាការកំណត់គោលដៅនៅក្នុងជីវិតមួយមនុស្សបែបណាសម្រាប់មនុស្សបែបណាអាចថាឧទាហរណ៍ថាជាមនុស្សដែលមានសុខភាពល្អជាមនុស្សដែលមានការទទួលខុសត្រូវជាមនុស្សដែលសុចរិតជាមនុស្សដែលមានវិន័យជាមនុស្សដែលមានក្តីស្រឡាញ់មានអត្តចរិតល្អជាមនុស្សដែលរឹងប៉ឹងជាមនុស្សដែលជឿជាក់ជាមនុស្សដែលជាអ្នកដឹកនាំជាអីគេជាមនុស្សបែបណាដែលលោកលោកស្រីចង់បាននេះជាគោលដៅទី1ដែលយើងត្រូវកំណត់ឲ្យច្បាស់បាទបាទបែបណាទី2តើលោកលោកស្រីចង់ធ្វើអីនៅក្នុងពេលវេលាដែលនៅសល់នៅក្នុងជីវិតរបស់យើងនេះចង់ធ្វើអីគេចង់ធ្វើការបើសិនជាចង់ធ្វើការហ្នឹងការងារអីគេចង់រៀនអីគេបាទចង់ធ្វើអាជីវកម្មអីគេចង់វិនិយោគអីគេចង់សង់សន្តាគារអីគេចង់ធ្វើអីអញ្ចឹងទី1គឺចង់คลายជានរណាបាទចង់คลายជាមនុស្សបែបម៉េចបាទទី2ហ្នឹងគឺចង់ធ្វើពាក់ព័ន្ធទៅនឹងសកម្មភាពធ្វើបាទសូមលោកស្រីបងប្អូនជនរួមយើងទាំងអស់ស្រាប់ឲ្យតាន់ខ្ញុំអត្ថាធិប្បាយកន្លែងហ្នឹងចង់ធ្វើអីរីឯទី3នេះគឺចង់មានអីគេចង់មានអីចង់មានឡានចង់មានម៉ូតូចង់មានផ្ទះចង់មានក្រុមគ្រួសារចង់មានទ្រព្យសម្បត្តិចង់មានគ្រឿងសង្ហារឹមចង់មានអីគេមានអីនេះគឺពាក់ព័ន្ធទៅនឹងរឿងសម្ភារៈលុយកាក់ទ្រព្យសម្បត្តិបាទចង់មានបាទធ្វើកិច្ចការងារដែលយើងធ្វើសកម្មភាពសង្គមអីផ្សេងផ្សេងនេះគឺនៅយើងដាក់នៅក្នុងចំពុកអ្វីដែលយើងចង់ធ្វើបាទបាទហើយคลายជាមនុស្សបែបម៉េចនេះ3ដំណាក់កាលនឹងលោកជនទូ3ហ្នឹងត្រូវតែឲ្យវាស៊ីគ្នាបាទបាទត្រូវតែឲ្យស៊ីគ្នាតែម្ដងលោកជនទូតន់អ្វីដែលខ្ញុំចង់និយាយបាទឥឡូវខ្ញុំសូមសួរចំណុចទី2ចង់ធ្វើអ្វីសេះសល់ក្នុងជីវិតហ្នឹងគឺលោកសំដៅទៅលើអាជីពការងារឬក៏សំដៅទៅលើអ្វីមួយបាទការងារការរៀនសូត្រអាជីវកម្មអីគេដែលជាសកម្មភាពដែលយើងចង់ធ្វើហ្នឹងបាទពោះម្នាក់ពេលខ្លះគាត់មុននឹងចូលសាលាណាគាត់ក៏ពិបាកកំណត់មុខវិជ្ជារៀនសូត្រដែរគាត់កំណត់មុខវិជ្ជាថាខ្ញុំមិនដឹងថាទៅរៀនសកលវិទ្យាល័យមួយណាហើយមុខវិជ្ជាអ្វីអញ្ចឹងណាអញ្ចឹងអាហ្នឹងក៏ជាការកំណត់គោលដៅជាស្ថិតនៅពេលបច្ចុប្បន្នហ្នឹងគឺពិបាកកំដាក់ពិបាកមិនដឹងថាជ្រើសរើសរៀនមុខវិជ្ជាអីបាទអញ្ចឹងអាហ្នឹងខ្ញុំគិតថាវាតកតងទៅនឹងគោលដៅនឹងដែរលោកអាចពន្យល់ពីរឿងហ្នឹងជាមួយនឹងគោលដៅរបៀបកំណត់គោលដៅនេះជាមួយគ្នាបានយ៉ាងម៉េចទៅបាទបាទរៀនមុខវិជ្ជាអីនេះគឺកន្លងមកគឺគាត់ច្រើនតែសួរមិត្តភ័ក្តិឬមួយក៏ពុកម្ដាយរបស់គាត់នឹងជាអ្នកណែនាំថាហ៊ានអីទៅសួររកការងារធ្វើហ៊ានអីសួររកការងារធ្វើនេះអាចនឹងធ្វើឲ្យខុសគោលដៅនៅក្នុងជីវិតក្រីសុបិនក្នុងជីវិតរបស់យើងសំខាន់បំផុតយើងចង់ធ្វើអីបាទឧបមាថាលោកជុនធូចង់คลายជាអគ្គនាយកក្រុមហ៊ុនចង់បើកក្រុមហ៊ុនមួយចង់ធ្វើជំនួយឧទាហរណ៍ណាក្នុងជីវិតនឹងគឺចង់คลายជាអ្នកជំនួយហ្មងអញ្ចឹងលោកត្រូវជ្រើសរើសរៀនមុខវិជ្ជាអីជំនាញអីឲ្យវាស៊ីគ្នាជាមួយនឹងក្តីសុបិនរបស់យើងហ្នឹង
បាទអានឹងសិតតែអ្វីដែលស្ថិតនៅក្នុងអ្វីដែលលោកចង់ធ្វើចង់រៀនហ្នឹងឯងបាទអញ្ចឹងព្រោះវាមានមួយទីមាន3ហ្នឹងឥឡូវខ្ញុំសួរមិញដូចជាសួរនៅក្នុងធ្វើអ្វីបាទធ្វើអីបាទទី2ធ្វើអ្វីគឺសំដៅទៅលើរឹសមុខវិជ្ជារឹសមុខវិជ្ជារៀនសូត្រដើម្បីធ្វើជាអាជីពរបស់ខ្លួនហ្នឹងឯងអាហ្នឹងអាហ្នឹងសកម្មភាពដែលយើងត្រូវធ្វើត្រូវរៀនសូត្រហ្នឹងបាទត្រូវធ្វើដើម្បីអាជីពរបស់ខ្លួនហើយអាជីពរបស់ខ្លួននឹងបានជោគជ័យបានវាទៅចង់មានអ្វីនៅពេលក្រោយនេះអឺវាត្រូវតែកំណត់ឲ្យហើយចាំបាទឧទាហរណ៍ថាលោកលោកស្រីចង់មានម៉ូតូឯងចង់មានម៉ូតូថ្មីចង់មានឡានម៉ាក់អីចង់ផ្ទះបែបម៉េចផ្ទះវិលវែងឬមួយផ្ទះវិឡាកំណត់ឲ្យច្បាស់កន្លែងហ្នឹងចង់មានគ្រឿងសង្ហារឹមចង់មានអីគេដែលជាសម្ភារៈប្រើប្រាស់លុយកាក់ទ្រព្យសម្បត្តិអីដែលយើងចង់មានគឺកំណត់មកពីព្រោះនៅពេលដែលលោកស្រីកំណត់ខ្ញុំចង់ប្រាប់ថានៅពេលលោកស្រីកំណត់អាហ្នឹងបាទខ្ញុំមិននិយាយថា 100% ទេណាលោកជុនធូតាមពិតគឺគោលដៅដែលយើងកំណត់ហ្នឹងបើស្ណាជាយើងតាមវាឲ្យជាប់គឺ 100% ដែលលោកលោកស្រីនឹងបានទទួលបានប៉ុន្តែខ្ញុំនិយាយថា 80% នឹងខ្លាយជាការពិតអញ្ចឹងកំណត់ឲ្យបានច្រើនអញ្ចឹង 80% នៅអ្វីដែលយើងបានកំណត់ហ្នឹងនឹងខ្លាយជាការពិតបាទបាទលោកជុនធូហើយកំណត់ឲ្យខ្លាយទៅជាបែបណាជាបែបណាគឺសំដៅទៅលើអត្តសញ្ញាណរបស់យើងមានន័យអញ្ចឹងជាជីវិតរបស់យើងជីវិតរបស់យើងបាទយើងចង់ឲ្យគេរៀបរាប់ថាយើងជាមនុស្សបែបណាសម័យមើលបើសិនជាលោកជុនធូចង់ឲ្យគេរៀបរាប់លោកជុនធូថាជាមនុស្សបែបណាបាទជាមនុស្សដែលមានវិន័យជាមនុស្សដែលសុចរិតជាមនុស្សដែលមានការទទួលខុសត្រូវជាឋានៈដឹកនាំជាអីគេហើយលោកជុនធូជាមនុស្សពាក់ព័ន្ធទៅនឹងសុខភាពរបស់យើងផងដែរទំនាក់ទំនងដែលយើងមានចំពោះអ្នកដទៃនេះគឺនិយាយអំពីជីវិតផ្ទាល់ខ្លួនរបស់យើងតែម្ដងកន្លែងទី1ហ្នឹងបាទទី1ហើយ3ហ្នឹងត្រូវឲ្យវាស៊ីគ្នាឲ្យស៊ីគ្នាបាទឲ្យវាមានភាពស៊ីគ្នាផងដែរទៅក្តីសុបិននឹងគោលដៅរបស់យើងហ្នឹងខ្លាចជាការពិតបាទបាទបាទអញ្ចឹងការកំណត់គោលដៅនេះគឺបើសិនស្ដាប់មួយរយៈពេលខ្លីអញ្ចឹងយើងគិតថាវាពិបាកណាអញ្ចឹងបើសិនជាយើងរៀនកំណត់គោលដៅឲ្យបានត្រឹមត្រូវនេះយើងគួររៀនសូត្ររយៈពេលយូរទេបាទឬក៏មានសាលាខ្ញុំបើសិនជារៀនបើខ្ញុំអត់ដឹងថាស្ថាប័នដទៃទៀតគេបដិសបដាលយ៉ាងណាប៉ុន្តែសម្រាប់ខ្ញុំគឺសម្រាប់មុខវិជ្ជាជំនាញនេះមួយនេះគឺមួយថ្ងៃពេញតែម្ដងគឺគ្រប់គ្រាន់មួយថ្ងៃពេញអញ្ចឹងនេះគឺរៀនកំណត់គោលដៅជីវិតហើយបានត្រឹមត្រូវនឹងអស់ពេលមួយថ្ងៃពេញមួយថ្ងៃបាទបាទហើយលោកអាចមានកម្រងបើកពេលណាដែរនៅឆាប់ឆាប់នៅថ្ងៃទី1ខែ September ខែក្រោយនេះគឺខ្ញុំបើកកម្មវិធីពិសេសមួយថ្ងៃហ្នឹងពិសេសដែលខ្ញុំ design ឡើងមកតាមបទពិសោធន៍របស់ខ្ញុំពីមួយជំហានទៅមួយជំហានពីមួយជំហានទៅមួយជំហានដែលធ្វើឲ្យក្តីសុបិននឹងគោលដៅរបស់យើងខ្លាចជាការពិតហ្នឹងនៅថ្ងៃទី1ខែកញ្ញាបាទខែក្រោយនេះឯងលោកបាទហើយគោលដៅនឹងយើងពេលកំណត់ហើយយើងគន់ទុកក្នុងចិត្តឬក៏យើងចាំបាច់ទៅសេទៅមានចិត្តសាស្ត្រមានវិធីសាស្ត្រដែលធ្វើដែលត្រូវបំលែងវាឲ្យខ្លាចជាការពិតពីព្រោះមនុស្សភាគច្រើនបានកំណត់គោលដៅប៉ុន្តែបោះចោលគោលដៅហ្នឹងក៏អត់ខ្លាចជាការពិតបាទព្រោះកំណត់គោលមានដំណាក់កាលពីរផ្សេងគ្នាដំណាក់កាលទី1យើងកំណត់ដំណាក់កាលទី2គឺដំណាក់កាលដែលយើងធ្វើឲ្យគោលដៅហ្នឹងខ្លាចជាការពិតវាមានតិចនិចវាមានចិត្តសាស្ត្ររបស់វានៅក្នុងហ្នឹងលោកជួនធូបាទអញ្ចឹងការកំណត់បង្កើតគោលដៅបានហើយហ្នឹងគឺមានន័យថាអានេះយើងគ្រាន់តែបង្កើតគោលដៅទេបាទប៉ុន្តែបញ្ហាចម្បងធំបំផុតគឺប្រែคลายអ្វីដែលយើងគាត់ធ្វើឲ្យគោលដៅខ្លាចជាការពិតជាដំណាក់កាលពីរផ្សេងគ្នាទៅជាការពិតជាក់ស្ដែងជាក់ស្ដែងអញ្ចឹងវាអាចប្រើរយៈពេលឆាប់ឬក៏ពេលរយៈពេលយូរអញ្ចឹងទៅតាមពេលវាតាមជួនកាល3ខែ6ខែមួយឆ្នាំជួនកាលលឿនជាងអ្វីដែលយើងគិតទៅទៀតលោកជុនធូនៅពេលដែលយើងយល់នៅអំពីគោលការណ៍របស់វាបាទបាទអរគុណបាទដែលបានចូលរួមចែកចម្លែកអំពីការកំណត់ពីកន្លឹះជោគជ័យគឺនៅលើគោលដៅនេះឯងបាទខ្ញុំចាំបានអញ្ចឹងហើយប្រែคลายអាគោលដៅរបស់ខ្លួននឹងទៅជាការពិតគឺយើងនឹងថ្ងៃស្អែកបាទថ្ងៃស្អែកចង់អញ្ជើញលោកតារាមកម្ដងទៀតដើម្បីនិយាយបាទលោកជំទាវនិយាយអំពីរបៀបធ្វើដូចម្ដេចដើម្បីឲ្យអាការកំណត់គោលដៅរួចហើយនឹងប្រែคลายគោលដៅនឹងឲ្យคลายទៅជាការពិតជាក់ស្ដែងនេះគឺជាបញ្ហាមួយលំបាកដែរប៉ុន្តែខ្ញុំគិតថាយើងនឹងជួបគ្នានៅថ្ងៃស្អែកម្ដងទៀតបាទលោកជំទាវបាទបាទហើយលោកអ្នកទើបតែបានស្ដាប់ប្រសាសន៍លោកស៊ីមតារាដែលអំពីកលិះជោគជ័យក្នុងឆាកជីវិតនោះគឺគោលដៅបើមិនមានគោលដៅទេក៏មិនមានសកម្មភាពដើម្បីគ្រប់គ្រងទៅគោលដៅនោះដែរហើយកាលណាយើងមានគោលដៅហើយប្រហែលជាថ្ងៃស្អែកនេះនឹងបានដឹងបន្ថែមទៀតអំពីរបៀបប្រែคลายគោលដៅឲ្យទៅជាការពិតហើយសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយលោកស៊ីមតារាសូមជម្រាបលាតែត្រឹមនេះ